បាទសួស្តីបងប្អូនអរគ្នាបាទនេះដូងបងប្អូនចំការដូងបងប្អូនបាទមកផ្លែមកហ្នឹងនេះដូងទៀបទៀបទេបងប្អូនបាទអូដូងបងប្អូននេះបងប្អូនមើលដូងហើយនេះមកផ្លែមកល្អល្អបងប្អូននេះយើងមកលេងចំការដូងម្ដងបាទនេះដូងបងប្អូនមើលនេះទឹកដូងនេះសុទ្ធផ្លែបងប្អូននេះផ្លែដូងបងប្អូន នេះល្អល្អតំណងឯងចង់ញ៉ាំដូងឯងបើនេះផ្លែច្រើនបងមកក្លេវានេះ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 មើលហើយប្រហែលក្លេមកដើមនេះមើលហើយនេះមកច្រាច់ដើមបងប្អូនហើយនេះនេះបាទនេះទៀតជាងគេបងនេះទៀតជាងគេនេះទៀតមែនតើនេះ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 ទៀតទៀតនេះនេះនេះហើយសម្រាប់នោះទៀតមកបេះបាននេះបងប្អូន បាទទំផ្លែមិនទាន់ចាស់ទេបាទនេះនេះដងវនដងដងដងធម្មជាតិ100%វនដងធម្មជាតិ100%នេះនេះវនមើលឲ្យផ្លែដងណា100%ធម្មជាតិនេះចំការដងធម្មជាតិផ្លែបងនេះផ្លែបងអើយផ្លែនេះបាទនេះក៏ផ្លែដែរនេះដើមទុយទុយញៀបនេះនេះផ្លែ បាទនេះបងប្អូននេះច្រាំងក្លេនេះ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 ក្លេយើងបងប្អូនអើយផ្លែនេះផ្លែច្រើនបងប្អូនផ្លែដូងធម្មជាតិបាទហ្នឹងហើយអរគុណច្រើនបងប្អូនមកកាន់ទស្សនាបាយបាយ។